សួស្តីថ្ងៃជួបគ្នាជាមួយនឹងភាគទី6នៃភាគបន្តនៃរឿងរបស់យើងភាគមួយនេះក្រុមរបស់យើងចាប់ដើមបញ្ចេញសកម្មភាពច្រើនខ្លាំងមែនតែន Amazing taste. ចរន្តពីទី6របស់យើងមកគឺបង្ហាញពីបេនថេតគីកាពុតទៅលេងហ្គេមនៅពេលនោះវ៉ៃខេងក៏បានមកដល់ស្ដីបន្ទោសទៅកាន់គេចិត្តប្រឡោះហើយហាមការលេងទូរស័ព្ទនៅក្នុងសាលារៀនតែបេនថេតបានប្រតិកម្មវ៉ៃខេងវិញថាគេខិតខំលេងខ្លាំងណាស់នៅក្នុងសាលារៀនទោះបីគេមើលសៀវភៅនៅពេលដែលគ្មានម៉ោងរៀនក៏ដោយក៏គេនៅតែអាចប្រឡងជាប់បានដែរពេលនោះខេងក៏បានមកដល់សួរទៅកាន់ពួកគេថាមានរឿងអ្វីកើតឡើងបេនថេតបានប្រតាមនឹងទៅគេច
ម្ដងពួកគេទៅពីរនាក់បានសួរគ្នាទៅវិញទៅមកទៅវិញទៅមកហើយម្ដងសំណួរមួយបែនថេគេឆ្លាតខ្លាំងមែនតើគេបានសួរតាក់ទងជាមួយនឹងសំណួរមួយដែលមានចម្លើយច្រើនខ្លាំងមែនតើឧទាហរណ៍នឹងធ្វើសម្លកកោដាក់អ្វីមុនជាងហើយគឺមានចម្លើយច្រើននេះគ្នាយើងឆ្លើយដាក់ទឹកមុនក៏ត្រូវដាក់ឆ្នាំមុនក៏ត្រូវទៅខែក៏បានចាញ់បែនថេនៅពេលហ្នឹងបែនថេក៏បានយកទូរស័ព្ទរបស់គេដាក់ចេញទៅបែនថេគឺគេឆ្លាតខ្លាំងមែនតើនៅពេលនេះគ្រូជាមួយនឹងសិស្សចាប់ដាក់ប្រជុំទៀតហើយបែនថេប៉ាត់ទៅកាន់អ្នកគ្រូគ្នាតាក់ទងជាមួយនឹងហ្គេមមួយដែលហ្គេមមួយនៅពេលនេះក៏ប៉ុន្តែល្បីនៅក្នុងសាលារបស់ពួកគេធ្វើឲ្យសិស្សជាច្រើនក៏ប៉ុន្តែឆ្លក់វង្វេងដែលហ្គេមមួយនឹងគេលេងតាមរយៈទូរស័ព្ទក៏ប៉ុន្តែបាញ់គ្នាក្នុងជីវិតពិតខណៈណាគេទៅស្លាប់ហើយគឺមិនអាចលេងបានមួយជីវិតលុះតែពួកគេតែង ID មួយទៀតចែកហើយគឺត្រូវចំណាយលុយក៏ប៉ុន្តែបើសិនជាពួកគេអាចលេងឈ្នះដល់ Top 1នោះពួកគេនឹងទទួលបានដល់ទៅ100,000បាតឯណោះទៅនៅពេលនេះពួកគេចាប់បានឆ្ងល់ទៀតហើយតែហ្គេមមួយនឹងតាក់ទងជាមួយ The God's Hand ឯទេក៏ពួកតែហ្គេមមួយនេះក៏ប៉ុន្តែចរាចរនៅក្នុងសាលារៀនហើយលោកគ្រូនាយកហាក់ដូចជាមិនធ្វើអ្វីសោះទៅលោកគ្រូចាប់តាំងឲ្យបែនថេសើបង្កេតលើហ្គេមមួយហ្នឹងចំណែកខីខីរបស់យើងគឺត្រូវចូលឈ្មោះចូលក្នុងថ្នាក់ពិសេសដែលមានឈ្មោះថា Aegeanius ហើយបែនថេវិញនៅពេលនេះគេក៏ប៉ុន្តែតាមដានតាក់ទងជាមួយនឹងហ្គេមមួយហ្នឹងនៅពេលនោះឡៃឡាក៏បានមកដល់នាងបានសួរទៅកាន់បែនថេចង់លេងហ្គេមមួយហ្នឹងដែរមែនទេចាំនាងបង្រៀនចំណែកខីខីរបស់យើងក៏បានស្ម័យនៅពេលលោកគ្រូចែកក្រុមឲ្យពួកគេគឺលោកគ្រូចាប់បាន3ក្រុមក៏ប៉ុន្តែខីខីពួកគេមានតែ2ក្រុមតែប៉ុណ្ណោះហើយយើងក៏បន្តនឹងផងដែរថាគាត់នឹងយកនរណាគេចូលក្រុមទី3របស់ពួកគេគឺរឿងក៏បានកាត់មកខាងបច្ចុប្បន្នវិញនៅពេលនេះពួកគេមកចូលឈ្មោះចូលរៀននៅថ្នាក់ពិសេសគឺ Aegeanius ចំណែកថៃថោវិញនៅពេលនេះគេបានមកចូលឈ្មោះធ្វើការងារដូចជា White King ផងដែរទៅខែក៏បានសភាថៃថោថាហើយវិញគេចង់ធ្វើការងារមួយនេះថៃថោបានប្រថាគឺគេចង់កម្ចាត់សិស្សអាក្រក់នៅក្នុងសាលានេះចោលនៅ White King គេមិនពេញចិត្តនោះទេដែលឲ្យថៃថោចូលក្នុងក្រុមរបស់ពួកគេតែខែបានប្រតិកម្ម White King វិញថានៅពេលនេះពួកយើងធ្វើការងារច្រើនណាស់ហើយជាពិសេសគឺតាក់ទងជាមួយនឹងក្រុម The God's Hand គឺយើងពិតជាត្រូវការកម្លាំងពីថៃថោណាស់ White King ហើយខេខេរបស់យើងទៅ4អ្នកក៏ប៉ុន្តែបញ្ចុះបញ្ចូលទៅកាន់អ្នកគ្រូសូមអ្នកគ្រូចូលឈ្មោះពួកគេរៀននៅថ្នាក់ពិសេសនេះផងក៏តែអ្នកគ្រូមិនមែនឲ្យចូលឈ្មោះងាយៗនោះទេគឺគាត់ត្រូវការធ្វើតេស្តពួកគេសិនចំណែក Ben Tech ក៏ប៉ុន្តែត្រូវបានបង្រៀនលេងហ្គេមដោយ Layla មើលទៅកាន់ Layla ហាក់ដូចជាចូលចិត្ត Ben Tech ខ្លាំងមែនទែន Ben Tech បានសួរផងដែរតើនរណាគេពូកែលេងហ្គេមនេះជាងគេ Layla បានប្រាប់ថាគឺមាន player ម្នាក់ដែល username របស់គេមានឈ្មោះថា Handheld Handheld គឺផ្ទុយពី The God's Hand នេះគ្នាទៅធ្វើឲ្យ Ben Tech គេសង្ស័យតែម្ដងចំណែកគេរបស់យើងនៅពេលនេះក៏ប៉ុន្តែធ្វើតេស្តសាកល្បងដើម្បីចូលឈ្មោះចូលរៀនបានតែពួកគេអត់ចេះនោះទេដែលមានតែ traffic តែប៉ុណ្ណោះដែលគេចេះជាងគេនៅពេលអ្នកគ្រូក៏បានផ្លេចខ្លួនទៅពួកគេបានចែកចម្លើយគ្នាមើលដែលត្រូវគេចម្លើយរួចហើយនៅចំម៉ោងក៏បានបោះឲ្យ traffic ទៅធ្វើអ្នកគ្រូក៏បានចាប់បានដែល traffic គេបានយកជាប់លុបនឹងទៅទុកលឿនមែនតែនពេលអ្នកគ្រូក៏បានសុំឆែកជាប់លុប traffic ឲ្យទៅគឺមិនមែនជាជាប់លុបមានចម្លើយនោះទេគឺ traffic គេបានដកដូររួចទៅហើយដោយ traffic គេធ្វើបានបន្ទុកឡើងពេញតែម្ដងចំណាយគេរបស់យើងគឺខុសតែប្រមាណសំណួរតែប៉ុណ្ណោះដោយសារចម្លងគ្នាចេះហើយនៅពេលនេះពួកគេគឺមានសិទ្ធិចូលឈ្មោះក្នុងថ្នាក់ពិសេសមួយនេះដើមមុននឹងចូលរៀនអ្នកគ្រូក៏បានយកទឹកពិសេសមួយពួកគេផឹកផងដែរមានពណ៌ស្វាយហើយមិនដឹងជាមានសារធាតុអ្វីខ្លះនោះទេចំណែកខេងគឺពួកនឹងសម្ភារថៃថោទៀតហើយតើថៃថោដឹងអ្វីខ្លះតើតើជាមួយ The God's Hand ដល់ខេងក៏បានឲ្យរូបប្រមាណស្លឹកផងដែរតែឲ្យថៃថោមើលដែលគេសង្ស័យថាពួកគេគឺតើតើជាមួយ The God's Hand ដែលនៅក្នុងនឹងភាគច្រើនគឺជាក្រុម Traffic របស់យើងហើយលើសម្នាក់មួយទៀតនោះគឺ Viking ថៃថោភ្ញាក់ផ្អើលតែម្ដងហើយគឺជាមាន Viking ខេងក៏បានប្រាថ្នាព្រោះតែរាល់ពេលដែលខ្ញុំបញ្ជូនគេទៅធ្វើការគេធ្វើបរាជ័យរហូតចឹងហើយខ្ញុំមិនអាចប្រកែកបាននោះទេគឺខ្ញុំទៅចេះសង្ស័យគេអាយខីខីរបស់យើងវិញនៅពេលដែលពួកគេផឹកទឹកនឹងហើយគឺឆ្លាតឆ្លាខ្លាំងមែនទែនក៏ប៉ុន្តែ traffic គេមិនបានផឹកឡើយដែលពួកគេគឺមានអារម្មណ៍ថាស្វាហាប់ហើយរៀនចូលច្រើនជាងមុន traffic ក៏បានសង្ស័យក៏បានសួរទៅកាន់អ្នកគ្រូតើទឹកនេះគឺជាទឹកអ្វីអ្នកគ្រូបានប្រាប់ថាវាគ្រាន់តែជាទឹកជំនួយស្មារតីតែប៉ុណ្ណោះហើយសារ traffic មិនផឹកអេនត្រូក៏បានយកផឹកបន្តទៀតចឹងហើយក្រុមវិជីកែនរបស់យើងវិញនៅពេលនេះពួកគេគឺខិតខំរៀនខ្លាំងមែនទែនបើយល់គឺនេះឆ្លាតជាងគេបើយល់គ្រប់គ្នាតែម្ដង
ពេលនោះ traffic ក៏បានមកដល់ហើយបបួលពួកគេរៀនជាមួយនឹងគ្នាអែនទៅបានសួរផងដែរថាហេតុអីចាំបាច់រៀនជាមួយនឹងគ្នា traffic ក៏បានប្រាថ្នាគេទៅនិយាយជាមួយនឹងក្រុមវិជ្ជាហ្គេមចំណែកក្រុមឡៃឡាវិញនៅពេលនេះគឺគេកំពុងទៅលេងហ្គេមពេលនោះ YK មកដល់ក៏ចង់ចាប់ទូរស័ព្ទពួកគេតែ Ben Tech ក៏បានខាំងមកជួយក្រោយសន្យាជាមួយនឹងខ្ញុំហើយមែនទេហាមប៉ះពាល់ខ្ញុំជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំ YK ក៏បានប្រតិកម្ម Ben Tech វិញថាឡៃឡាមិនជាមិត្តភ័ក្តិរបស់អញឡើយតែ Ben Tech បានប្រតិកម្ម YK នាងគឺជាមិត្តភ័ក្តិរបស់ខ្ញុំទៅ YK មិនធ្វើឲ្យឡៃឡាបាននៅទេនៅពេលហ្នឹងហើយនៅពេលហ្នឹងក៏មានគេបាញ់គ្នាទៅ Ben Tech ក៏បានប្រយ័ត្នដេញចាប់បរោះម្នាក់ហ្នឹងដោយគេតាមមិនតនៅទេក៏បតែរើបានកសែងមួយដែលមានឈ្មោះថា Half Life ចំណែកក្រុមវិជ្ជាហ្គេមជាមួយនឹង Playlist កំពុងតែរៀនជាមួយនឹងគ្នាហើយគេមានមកគូមកគូនេះគ្នា Fuji ជាមួយនឹង Jimbel តែ Bill ជាមួយនឹង Highlight គឺពិបាកមើលមុខគ្នាបន្តិចទៅ Bill ក៏សុំទៅបន្ទប់តាំងមួយផ្លែទៅ Highlight ក៏បានទៅតាមផងដែរទៅនៅពេលនេះ Traffic ក៏បានសួរទៅកាន់ Melon តែស្គាល់អ្នកគ្រូភីមនៅទេគាត់គឺជាគ្រូមរៀននៅក្នុងថ្នាក់ពិសេស IG នេះ Melon ក៏បានប្រាថ្នាគាត់ជាសិស្សពូកែម្នាក់នៅក្នុងសាលារៀនមួយនេះទាំងនៅថ្នាក់ទី10តែប៉ុណ្ណោះគឺគាត់បានឈ្នះពានជាច្រើនហើយជាពិសេសក៏បានទទួលអាហារឧបករណ៍ទៅរៀននៅក្នុងសហរដ្ឋអាមេរិកទៀតផង Traffic ក៏បានសួរទៅជាមួយនឹងភេសជ្ជៈពណ៌ខៀវក៏ប៉ុន្តែ Melon បានប្រាថ្នាដកដាលឺនោះទេហើយ Melon នេះក៏បានសរសេរដាក់ក្នុងសៀវភៅរបស់នាងប្រតិកម្ម Traffic បើសិនជាគេមានរឿងអ្វីនិយាយប្រាប់នាងឲ្យអស់មកកុំលាក់អីហើយ Melon ក៏បានសុំទៅបន្ទប់ទឹកមួយផ្លែដែរទៅចំណែក Plane របស់យើងវិញក៏ប៉ុន្តែទាញសៀវភៅនឹងក៏បានធ្លាក់តែនៅពេលនឹង Andrew ក៏បានមកទប់ជាប់ពេលនឹងជាមួយនឹង Plane នេះគ្នាហើយជួបមកគ្នាលើកណាក៏ឆ្លោះគ្នាដែរដោយសារ Andrew គេចុចចិត្តញាស់ Plane ហើយឈ្មោះ Plane ខុសរហូតចំណែក Ben Tech វិញនៅពេលនេះគេរក Top Player ម្នាក់នឹងឃើញហើយទៅនៅពេលនេះគេបបួលសិស្សប្រុសម្នាក់នឹងប្រកួតគ្នាមួយស្មារតែម្ដងហើយកម្មការលោកគ្រូរបស់យើងវិញខាងឃើញមកគាត់យូរហើយក៏បានដើរដើរលេងក៏បានជួបជាមួយអ្នកគ្រូដូចជាដនហើយពួកគាត់ទៅពេលនេះក៏បាននិយាយតាក់ទងជាមួយនឹងការមើលថែកូនសិស្សដោយសារលោកគ្រូនិយាយឲ្យពួកគាត់ទៅពេលមើលថែកូនសិស្សរបស់ខ្លួននោះដែលលោកគ្រូបានសួរទៅកាន់អ្នកគ្រូថាជឿដែរឬទេថាកូនសិស្សរបស់ពួកគេហ៊ានធ្វើរឿងបែបនេះអ្នកគ្រូបានប្រាថ្នាក៏មិនគ្រប់ត្រួតពីសម្ដីរបស់នាយកឡើយលោកគ្រូបានប៉ះទៅកាន់អ្នកគ្រូថាអ្នកដែលគាត់សង្ស័យជាងគេនោះគឺនាយកនឹងឯងដែលនៅពេលលោកគ្រូនាយកក៏បានលើទាំងអស់ផងដែរចំណែកបែនថាវិញនៅពេលនេះគឺកំពុងរៀបចំប្រកួតជាមួយនឹង Hand Hell ហើយដែល Hand Hell គឺជា Top Player ទៅហើយអញ្ចឹងហើយគេមានល្បិចច្រើនមែនទែនដូចជានៅពេលនេះគេបានគប់ដុំថ្មដើម្បីប្រឆោតធ្វើបែនថេក៏បានបាត់បង់កោដៅហើយ Hand Hell ក៏បានមកពីក្រោយបែនថេនឹងបានបាញ់គេ Free Free តែម្ដងទៅនៅពេលនេះបែនថេគេមិនសប្បាយចិត្តនៅទេនៅពេលឡាក៏បានមកដល់ក៏ម្ដងអីចាំខ្ញុំទិញ ID ថ្មីឲ្យលោក៏តែបែនថេគេក៏ខឹងខ្ញុំមិនត្រូវការជំនួយពីនាងនោះទេតែខ្ញុំជាអ្នកបង្រៀនលោកណាតែខ្ញុំបានសុំនាងឲ្យមករៀនខ្ញុំនោះទេដែលនៅពេលនេះគឺពួកគេឆ្លោះគ្នាតែម្ដងបែនថេគេខឹងខ្លាំងមែនទែនហើយថ្ងៃនេះផងណៃគ្នារបស់យើងគឺមករៀនតាមធម្មតាតែអ្នកគ្រូរបស់ពួកគេគឺយឺតពួកគេខឹងខ្លាំងមែនទែនពេលវេលាមានតម្លៃណាអ្នកគ្រូមកយឺតចឹងចាំបើពេលអ្នកគ្រូមកខ្ញុំចេញទៅផ្ទះមកហើយពេលអ្នកគ្រូក៏បានមកដល់ពួកគេមិនបានធ្វើអ្វីនោះទេគាត់តែនិយាយលេងតែប៉ុណ្ណោះហើយអ្នកគ្រូមកគឺឲ្យពួកគេផឹកភេសជ្ជៈពណ៌ស្វាយនេះទៀតហើយមិនមែនពណ៌ខៀវនោះទេគឺពណ៌ស្វាយដោយ traffic គេនៅតែមិនផឹកអញ្ចឹងគេសួរទៅកាន់អ្នកគ្រូថាអ្នកគ្រូមានស្រាបៀរ Gainsbourg ដែរឬទេខ្ញុំចង់ផឹកស្រាបៀរ Gainsbourg ស្រាបៀរ Gainsbourg មានរសជាតិឈ្ងុយឆ្ងាញ់ឈ្ងុយសើសលៃផលិតមកពីអ្នកជំនាញប្រទេសអាល្លឺម៉ង់តែអ្នកគ្រូបានថាគ្មាននោះទេផឹកភ្លាមទៅទៅ traffic ក៏បានផឹកតែគេក៏បានខ្ជាក់ចោលវិញនឹងងាយ traffic ពេកហើយមិនល្ងងនោះទេចំណែក Ben Tech វិញគឺធ្វើការដាច់ពីគេពីឯងគេខិតខំខ្លាំងមែនទែននៅពេលនេះគឺខំលេងហ្គេមមួយនឹងចង់ថាធ្វើយ៉ាងម៉េចដើម្បីសមត្ថភាពរបស់គេកាន់តែខ្លាំងតែនៅពេលនេះគេដឹងហើយគេប្រើ style របស់ Hand Hell គឺឆ្មក់ពីក្រោយដៃគូសត្រូវតែនៅពេលដែលគេដឹងថាទឹកដៃរបស់គេគឺអាចប្រកួតប្រជែងជាមួយនឹង Hand Hell បានគេបានទៅសុំ Hand Hell ប្រកួតម្ដងទៀតហើយនៅពេលនេះពួកគេចាប់បានប្រកួតទៀតហើយតែនៅពេលមួយដែលពួកគេទៅពីបាញ់ប្រឈមមុខគ្នាមួយស្មារតែម្ដងតែឈាមរបស់ Hand Hell គឺមិនងាយស្រកនោះទេហើយលេងបានតែប៉ុណ្្នឹងតែប៉ុណ្្នឹងដល់សារនៅពេលនោះលោកគ្រូក៏បានមកដល់ចាប់ទូរស័ព្ទរបស់ Ben Tech បាត់ទៅហើយនៅពេលលោកគ្រូក៏បានសួរពីអ្វីដែល Ben Tech គេអាចទទួលបានពីការលេងហ្គេមមួយហ្នឹង Ben Tech បានប្រាថ្នាមានបានអ្វីនៅទេមាននេះគួរឲ្យសង្ស័យតែម្ដងហ្គេមនេះក៏ជាហ្គេមធម្មតាតែប៉ុណ្ណោះតែលោកគ្រូពេលទៅកាន់ Ben Tech ថាហ្គេមអនឡាញឬក៏ហ្គេមក្នុងជីវិតពិតគឺសុទ្ធតែមានអត្ថន័យទាំងអស់ជាហេតុទៅប្រយ័ត្នគ្រប់សកម្មភាពហើយចាប់អារម្មណ៍គ្រប់ចំណុចទាំងអស់ចំណែកថៃថោរបស់យើងវិញនៅពេលនេះគឺពលតាមដានគ្នារបស់យើងផងដែរហើយគេបានចាប់អារម្មណ៍ជាមួយនឹងសារធាតុពណ៌ស្វាយនឹងផងដែរតែនៅពេលនេះគេបានមកលួចដល់ក្នុងបន្ទប់របស់អ្នកគ្រូតែម្ដងពេលអ្នកគ្រូក៏បានមកដល់ហើយក៏សង្ស័យតែដោយសារតែមានសិស្សចូលមកហើយទៅក៏បានធ្វើអ្វីច្រើននោះទេហើយថៃថោរបស់យើងក៏មិនអាចចេញទៅបានផងដែរមានតែទ្រាំនៅទីនេះតែប៉ុណ្ណោះដល់វេលាមួយសតូអ្នកគ្រូក៏បានប្រជាបញ្ញាចេញទៅដោយសារតែមានគេខមកទៅថៃថោបានប្រជាបញ្ញារកឯកសារនៅទីហ្នឹងហើយឡៃឡាវិញនៅពេលនេះក៏ពុតទៅលេងហ្គេមនោះទៀតហើយក៏បន្តែនាងអត់សូវចេះលេងនោះទេនូបមកតែក៏ស្នាឡោដែលនាងចិត្តស្លាប់ទៅហើយបាន Ben Tech មកជួយតន់ដែលនៅពេលនេះ Ben Tech សុំត្រូវគ្នាវិញថ្ងៃមុននឹងគេនិយាយលឺលូនតិញតូចហ្នឹងដែលនៅពេលនេះគេចង់ឲ្យនាងជួយគេគឺគេសុំ ID របស់នាងឯថៃថោរបស់យើងវិញនៅពេលនេះគេថតផងគេរត់ពួនផងនៅសិតតែអ្នកគ្រូមកតែទៅបីគេរត់ពួនយ៉ាងណាក៏ដោយអ្នកគ្រូធ្វើចេញហើយក៏បានចូលវិញចាប់គេបានដែរតែថៃថោមករតនាទីនៅទេបានសួរអ្នកគ្រូចំចំតែម្ដងតែអ្នកគ្រូគឺជាគ្នាគ្នារបស់ The God's Hand មែនទេអ្នកគ្រូក៏បានឆ្លើយថាមែនហើយកាន់តែអាចក៏បានកាន់តែចម្លែកទៀតហើយនាងគ្នាគឺគួរឲ្យឆោតខ្លាំង
ែនតើ The God's Hand នឹងគឺមានគម្រោងការអ្វីចំណែក Ben Tech បានសុំ ID របស់ Layla គឺដើម្បីយកមកឲ្យ Handheld ដែលសារតែគេថា account របស់ Handheld នឹងច្បាស់ជាមានអ្វីពិសេសបានយកគេមិនអាចបាញ់ slot ឈាមដល់ Handheld គេមិនខ្លាំងទេទៅបីជា account ណាគេក៏ដោយក៏គេនៅតែមានសមត្ថភាពដែរទៅពួកគេទៅពីណាក៏ចាប់បានបាញ់គ្នាគឺឈរបាញ់មួយស្មើតែម្ដងហើយចុងក្រោយនេះគឺ Ben Tech នៅតែចាញ់គេដដែលតែចាញ់ដំបូងតែប៉ុណ្ណោះគឺឈ្នះចុងក្រោយ Ben Tech ក៏បានយកទូរស័ព្ទរបស់ Layla មកមើលហើយគេក៏បាននឹងថាមុននឹងបាញ់ Handheld គឺបានដល់លោកកម្មវិធីមួយដែលមានឈ្មោះថា Aimbot គេបានកំញ៉ាហែនហែតែម្ដងបើសិនជាមិនចេញពីហ្គេមមួយនេះនៅទេគេនឹងបោះអាក្រក់រឿងសម្ងាត់របស់ហែនហែទាំងអស់ឲ្យគ្រប់គ្នាបានដឹងដោយហែនហែក៏បានសងអវបេនថេតគេខំប្រឹងលេងហ្គេមមួយនឹងខ្លាំងណាស់រហូតដល់បាន level ច្រើនបែបនេះបើសិនជាឲ្យគេបោះបង់ហ្គេមនៅទីនេះតែជីវិតរបស់គេនឹងសល់ល្វីបេនថេតបានប្រាថ្នាបើសិនជានៅក្នុងពិភពពិតប្រកបឯរឿងមកដូចជានៅក្នុងហ្គេមឯងនឹងមិនស្លាប់នោះទេតែហែនហែប៉ាត់ទៅកាន់មែនថេតវិញថាតែយើងណាធ្វើបាននោះទេដោយសារតែឯងគឺចាញ់ហ្គេមហើយហើយចាប់ទៅពេលនឹងក៏មាននរណាគេនៅទេចាប់បេនថេតរបស់យើងចេញទៅតែម្ដងចំណែកអ្នកគ្រឿវិញនៅពេលនេះក៏បានប៉ាត់ទៅកាន់ Title ថាតើ Title មិនបារម្ភទេឬដែលគាត់គឺជាសមាជិករបស់ក្រុម The God's Hand ហើយហើយមិត្តភ័ក្តិរបស់គេកំពុងតែរៀនជាមួយនឹងគាត់ដែលគាត់ប្រាប់ឲ្យ Title ទៅមើលភ័ក្តិរបស់ខ្លួនទៅដោយសារតែពួកគេបានផឹកទឹកពណ៌ស្វាយរបស់គាត់ទើប Title បានញាប់ចេញទៅហើយក៏បានឃើញថាគ្រប់គ្នានៅពេលនេះគឺកំពុងតែបាយពពុះមកមិនដឹងជាពួកគេមានរឿងអ្វីនៅទេគឺលើកលែងតែ Traffic តែប៉ុណ្ណោះដោយសារតែគេមិនបានផឹកហើយចប់បាទភ័ក្តិទី1របស់យើងគឺមានតែប៉ុណ្ណោះទេអ្នកនេះគឺកាន់តែចម្លែកកាន់តែអាក់ក៏បានហើយធ្វើឲ្យយើងកាន់តែចង់ដឹងហើយតើមានរឿងអ្វីកើតឡើងខ្លះនៅក្នុងសាលាមួយហ្នឹងហើយតើក្រុម Blacklist របស់យើងនឹងអាចធ្វើឲ្យបានទេយើងចាំមើលភ័ក្តិទី7របស់គ្នាអូខេហើយនឹងឲ្យពេលមើលចង់កុំភ្លេចជួយ Subscribe ផងក្រហមក្រហមហ្នឹងឲ្យជួយ Like ផងអូខេហើយនេះវាជាខាងសាររបស់ខ្ញុំបានមានតែប៉ុណ្ណោះទេសម្រាប់ថ្ងៃនេះត្រេហ្វិកទៅ Subscribe ញ៉ាំមួយផង Explosion សក្កុំកំពុងត្រាមៀកានសបើឆ្នះរង្វាន់យៈរជនថ្មីបនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាមៀកានសបើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវ